នៅពេលនេះសូមលោកអ្នកសម្រាប់បន្តិចសិនហើយផ្ចង់ចិត្តជាមួយនឹងបណ្ឌិតハโรសេឡាក្រោមវិចារណកថាឃ្លីស្ដីអំពីគោលការណ៍នៃជីវិតរស់នៅប្រចាំថ្ងៃដែលប្រែសម្រួលសំលេងជាភាសាខ្មែរដោយលោកមករាសូមស្វាគមន៍លោកអ្នកមកកាន់នទីគោលការណ៍ជីវិតរស់នៅប្រចាំថ្ងៃក្រោមប្រធានបទអ្វីដែលព្រះជាម្ចាស់មិនបានពន្យល់ព្រះកម្ពីចៅតេយ្យកថាជំពូក29ខ29 សេចក្តីល្អគំបាននោះស្រេចនៅព្រះយេហូវ៉ាជាព្រះរបស់យើងរាល់គ្នាតែសេចក្តីដែលបានបាក់សំដែងមកនោះស្រេចនៅយើងរាល់គ្នានិងកូនចៅរបស់យើងជារៀងរហូតដើម្បីយើងបានប្រព្រឹត្តតាមអស់ទាំងពីក្នុងក្រឹត្យវិន័យនេះព្រះគម្ពីរចោទិយៈកថាជំពូក29ខ29ព្រៃមានអ្នកស្ដាប់ជាទីមេត្រីលោក Kevin Compalion និងភរិយាបានប្រជុំនឹងសំណួរសួរថា Head away បានជាវាកើតឡើងពេលដែលកូនប្រុសរបស់ពួកគេដែលមានអាយុ12ឆ្នាំ បានរកឃើញថាមានចម្ងើមហារិយរយៈពេលជាច្រើនឆ្នាំនៃការសិក្សាព្រះកម្ពីផ្ដាល់ឲ្យគាត់មានចំណេះដឹងជាច្រើនប៉ុន្តែវាខ្លះមានតែតាមរយៈការឆ្លងកាត់ចរលងភ្នំដោយផ្ទាល់ទេទើបយើងអាចយល់នឹងដបិសោតនៃការពុតដែលថាព្រះជាម្ចាស់ទ្រង់ល្មមគ្រប់គ្រាន់ដោយនិយាយអំពីបញ្ហាប្រឈមនេះទៅនឹងអវ័យដែលគាត់ជឿនិងបង្រៀនគាត់និយាយថាខ្ញុំបានរកឃើញខ្លួនខ្ញុំកំពុងតែស្វែងរកចម្លើយពេលដែលខ្ញុំសិក្សាបទកម្ពីនឹងអតិថានខ្ញុំដឹងកាន់តែច្រើនថា ខ្ញុំមិនអាចបញ្យល់ដល់ខ្លួនឯងនិងអ្នកដទៃអំពីអ្វីដែលព្រះជាម្ចាស់មិនបានបញ្យល់ដល់ខ្ញុំនោះឡើយពេលខ្ញុំបានប្រឈមដំបងដំងចំពោះការពិតដែលថាជំងឺដល់កាយសិហៅនេះបានកើតមានចំពោះជីវិតរបស់កូនខ្ញុំខ្ញុំបានគិតថាចម្លើយចំពោះសំណួរថាហេតុអ្វីគឺជាអ្វីដែលខ្ញុំត្រូវការនិងចង់បានដល់យើងបានឆ្លងកាត់ដំណើរនៃជំងឺមហារីកជាច្រើនសព្តានិងជាច្រើនខែរੁੱចមកខ្ញុំបានទទួលស្គាល់ថានោះមិនមែនជាអ្វី តែខ្ញុំពិតជាត្រូវការឬចង់បានឡើយខ្ញុំចាប់បានប្រជុំចំពោះការពុតឲ្យផ្ទាល់ថាទោះបីខ្ញុំមិនមានចំណ្លាយចំពោះសំណួរជាច្រើនដែលខ្ញុំមានក៏ដោយក៏អ្វីដែលខ្ញុំមានគឺជាប្រវត្តិមានដែលประกอบដោយបច្ចេសដានិងដោយផ្ទាល់របស់ព្រះដែលមានប្រជញ្ញួរនៅក្នុងជីវិតរបស់ខ្ញុំក្នុងពេលដែលខ្ញុំកំពុងតែជួបបញ្ហាដែរខ្ញុំចាប់បានទទួលស្គាល់ថាព្រះរបស់ខ្ញុំគឺលឹះពីគ្រប់ក្រាន់ទៅទៀតព្រៃម្នាក់ស្ដាប់ជាទីស្រឡាញ់តើអ្នកបានកត់សម្គាល់ឃើញ clear មួយថា ខ្ញុំមិនអាចបញ្យុលដល់ខ្លួនឯងនឹងអ្នកដទៃអំពីអវ័យរបស់ព្រះជមចាស់មិនបានបញ្យុលដល់ខ្ញុំដែរឬទេសំណួរសួរថាបើសំណួរសួរថាហេតុអ្វីគឺជាកត្តាកំណត់នៃសេចក្តីជំនឿរបស់យើងតើព្រះជមចាស់ទុកយើងចោលទាំងមិនបានបំពែកបំពួនយើងដើម្បីប្រជុំនឹងទុកវេទនីនៃប្រលឹងនេះដែរឬទេប៉ុន្តែក្រោយមកបើព្រះជមចាស់ប្រទានឲ្យអ្នកមានព្រលយយុបន្ថែមទៀតព្រមទាំងប្រទានបញ្ជីត្រួតផលិតនិង diagram បង្ហាញផ្លូវដើម្បីនាំយើងឆ្លងកាត់ចរឡងភ្នំទាំងនោះ តើយើងនឹងយល់ដែរឬទេវាមិនអាចទៅរួចឡើយក្នុងការយល់ទាំងស្រុងអំពីអ្វីដែលព្រះជាម្ចាស់មិនបានពន្យល់ដល់យើងប៉ុន្តែព្រះជាម្ចាស់មិនបានប្រងើយកន្តើយចំពោះបញ្ហាហើយភាពស្ងៀមស្ងាត់របស់ទ្រុងក៏មិនបានរៀបរៀងយើងមិនឲ្យរត់ទៅរកទ្រុងនៅក្នុងគ្រាដែលយើងត្រូវការទ្រុងនោះដែរឯកសារព្រះកម្ពុជាដើមដំឡើងបំផុតមួយនៅក្នុងចំណោមឯកសារផ្សេងទៀតគឺជាសាច់រឿងរបស់បរិសុទ្ធម្នាក់ដែលបានជួបបញ្ហាបែបនេះគាត់មានឈ្មោះថាយ៉ូបហើយទោះបីជាគាត់ជ므រុះទៀងត្រង់ ដែលព្រះគម្ពីប្រាពាកថាសុជរិតដើម្បីព័រនីអំពីគាត់ក៏ដោយក៏គាត់បានបាត់បង់កូនកូននៅក្នុងគ្រោះធម្មជាតិបាត់បង់ប្រាក់ចំណូលមិត្តភ័កព្រមទាំងការគោរពរបស់ប្រពន្ធគាត់ទៀតផងຈົ່ງបញ្ចប់លោកយោបានប្រជុំនឹងការពុតអំពីអធិបតាយភាពនិងភាពធំហេមិរបស់ព្រះចម្ងាចហើយគាត់រៀនបានថាទ្រង់គឺជាជំនោកព្រះចម្ងាចគឺជាព្រះចម្ងាចហើយបើយើងមានការយល់ដឹងអំពីសំណួរថា head away នោះយើងនឹងមានកម្រិតស្មើនឹងព្រះចម្ងាច បើមិនដូច្នោះទេយើងនឹងទម្លាក់ទ្រូងមកកាន់កម្រិតរបស់យើងមិនខានលោក Paul Meyer ដែលត្រូវបានគេស្គាល់ក្នុងកម្មវិធីវិទ្យុមួយដែលមានឈ្មោះថាទីសម្រាប់ធ្លាប់ប្រាប់អំពីគមីមេន្នះដែលយកឡានជួរបស់គាត់ដែលខូចទៅឲ្យពុករបស់គាត់ទាំងទឹកភ្នែកហូររហាមហើយសួរថាប៉ប៉ាហេតុអ្វីបានជាឡានកូនខូចបែបនេះហេតុអ្វីវាមិនដំណើរការអញ្ចឹងដោយមើលឃើញពីហេតុ Paul Mechanic ដែលនាំឲ្យឡានមិនដំណើរការឪពុកបានដឹងថា បាទគាត់បញ្ញុលកូនរបស់គាត់ក៏មនយុលអំពីពាកបច្ចេកទេសដែរត្បិតវាស្មុគស្មាញលើសពីចំណេះដឹងរបស់ក្មេងតូចជាជាងព្យាយាមផ្ដោតនៅលើសេចក្តីបញ្ញុលគាត់បានលើកបីកូនរបស់គាត់អោបគាត់ជួបទៅផ្នែកហើយនិយាយថាប៉ាឆ្លាញ់កូនគុំបារម្ភឡើយប៉ានឹងធ្វើវាឲ្យដំណើរការឡើងវិញសេចក្តីឆ្លាញ់និងសេចក្តីអនុសោរបស់ពុកគាត់មានអត្ថន័យជាង Head Away ដែលនាំឲ្យឡានជួនោះមិនដំណើរការទៅទៀត ក្នុងពេលដែលយើងមិនអាចយល់អំពីអ្វីដែលព្រះជាម្ចាស់មិនបានពន្យល់យើងអាចដកពិសោធអំពីក្តីស្រឡាញ់និងក្តីអាណិតដ៏សូររបស់ទ្រង់បានយើងអាចដឹងថាព្រះបត្រារបស់ទ្រង់នឹងមិនបោះបង់ឬចាក់ចោលយើងឡើយយើងដឹងទៀតថាទ្រង់នឹងដើរជាមួយយើងក្នុងនាមជាគង្វាលនៃព្រលឹងរបស់យើងនៅក្នុងជ្រលងភ្នំហើយនាំយើងឆ្លងកាត់ទុក្ខលំបាកទាំងប៉ុន្មានដែលយើងមានមិនខានការដែលដឹងថាព្រះជាម្ចាស់ទ្រង់ល្អគ្រប់គ្រាន់គឺជារឿងមួយដ៏សំខាន់ អ្នកមិនត្រូវភ្លេចអំពីព្រះបន្ទូររបស់ព្រះយេស៊ូវថាយើងនឹងមិនចាក់ចេញពីអ្នកក៏មិនបោះបង់អ្នកចោលឡើយទោះបីក្នុងគ្រាលំបាកក៏ដោយសូមពិចារណានៅមេរៀនថ្ងៃនេះសូមអគុណសូមព្រះប្រធានពូខកម្ពីយងសម្រាប់អានបន្ថែមនៅក្នុងព្រះកម្ពីយោបជំពូក38ពីខ4ដល់ខ41 ប្រិយមិត្តទើបតែបានស្ដាប់និងលើកទឹកចិត្តពីបណ្ឌិត Haro Sela ប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករាបើសិនលោកអ្នកចង់ស្វែងរកធនធានផ្សេងទៀតក៏សូមចូលទៅកាន់គេហទំព័រ www.guidelines.org ហើយយើងខ្ញុំក euh ៏ចង់លើកពីប្រិយមិត្តផងដែរដោយគ្រាន់តែផ្ញើអ៊ីមែលតាមអាសយដ្ឋាន info@guidelines.org